បាទសូមគោរពប្រិយមិត្តទាំងអស់គ្នាលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះបាទវិលមកជួបคลิปវីដេអូរបស់ខ្ញុំម្ដងទៀតហើយបាទជាមួយនឹងការកែ PDF បាទអ្នកនរគ្នាដឹងថា PDF យើងពិបាកក្នុងការកែណាស់តើយើងទៅកែយ៉ាងដូចម្ដេចកាលណាអត្ថបទមួយដែលគឺវាយហើយគេ convert ទៅជា PDF យើងចង់កែយើងកែយ៉ាងដូចម្ដេចឧទាហរណ៍ឥឡូវអត្ថបទ PDF មួយនេះអញ្ចឹងយើងពិបាកកែយើងមិនដឹងថាកែវាយ៉ាងម៉េចប៉ុន្តែខ្ញុំអាចកែបានណាប៉ុន្តែកែចំពោះអត្ថបទដែលវាយអក្សរឯងវាយអក្សរវាយជាអត្ថបទហើយ convert វាទៅជា PDF អាហ្នឹងយើងកែបានក៏ប៉ុន្តែចំពោះអត្ថបទទាំងឡាយណាដែលយក image photo picture រូបភាព convert ទៅជា PDF គឺយើងមិនអាចកែបានទេណាមិនអាចកែបានទេឧទាហរណ៍យើងយករូបភាព convert ទៅជា PDF គឺយើងអត់អាចកែបានទេប៉ុន្តែយើងអាចសរសេរអក្សរបានយើងអាចគូសរូបភាពយើងអាចគូសលើវាបានប៉ុន្តែយើងមិនអាចកែអក្សរបានទេកែអក្សរដែលនៅក្នុងរូបភាពហ្នឹងបានទេក៏ប៉ុន្តែចំពោះ PDF ដែលជាប្រភេទអត្ថបទដូចជាអត្ថបទអញ្ចឹងណាដូចអត្ថបទអញ្ចឹងអត្ថបទជាបែបអត្ថបទជា Word បែបអត្ថបទជា Excel យើងអាចកែអក្សរបានបាទអញ្ចឹងអ្នកនរគ្នាតើយើងកែយ៉ាងដូចម្ដេចអូខេយើងមានកម្មវិធីមួយឈ្មោះថាកម្មវិធីបាទនេះ LibreOffice បាទ LibreOffice យើងអាចកែបានអញ្ចឹងយើងអាចទៅ download LibreOffice យកមកកែបានអញ្ចឹងខ្ញុំកែយ៉ាងដូចម្ដេចឧទាហរណ៍ឥឡូវខ្ញុំបើក file មួយខ្ញុំបើក file មួយ file ហ្នឹងគឺជា PDF ឧទាហរណ៍ខ្ញុំយក protein នេះមកបាទជា PDF បាទយើងចាំបន្តិចយ៉ាងយូរអូខេឥឡូវយើងបើកបានហើយបាទយើងបើកលើកម្មវិធីគេហៅថា LibreOffice បាទ LibreOffice បាទអញ្ចឹងយើងកែបានឥឡូវយើងអូខេមកនេះគឺជា PDF របស់ខ្ញុំបាទអញ្ចឹងខ្ញុំអាចកែបានយើងកែលើកម្មវិធីនឹងបានយកទៅប៉ុណ្ណេះមកអញ្ចឹងពេលយើងកែយើងចុចលើវាមកឃើញទេនេះឃើញយើងអាចកែយើងអាចសរសេរអាចអីបានឃើញទេយើងអាចសរសេរអាចអីវាយបានឃើញទេអញ្ចឹងយើងអាចកែ PDF បានឃើញទេបានណាយើងអាចសេរូបភាពបានអូខេឥឡូវយើងដឹងថាកម្មវិធី LibreOffice ហ្នឹងយើងកែបានឥឡូវយើងទៅយកវាមកពីណាទៅយកវាមកពីណាបាទឥឡូវខ្ញុំបង្ហាញអ្នកនរគ្នាទៅយកកម្មវិធី LibreOffice ហើយយ៉ាងម៉េចហើយនឹង install តែ install យ៉ាងម៉េចហើយគេបើកវាមិនដើម្បីកែយ៉ាងបានតោះអូខេចាប់ដើមបាទចាប់ដើមអញ្ចឹងអ្នកនរគ្នាចូលទៅក្នុង Chrome បាទយើងនៅក្នុង website មួយឈ្មោះថា Libs បាទ LibreOffice យើងចុចមកបាទហើយខ្ញុំនឹងដាក់ link address នៃ website នៅក្នុង description ណាអញ្ចឹងយើងឃើញផ្ទាំងនឹងមកនេះឃើញទេ libreoffice.com អញ្ចឹងអ្នកនរគ្នាវាមាន discover វាមាន download វាមាន get help វាមាន improve IT វាមាន event វាមាន about us មាន donate ហ្នឹងហើយបាទនេះគឺជា website free ក្នុងការ edit the best edit PDF ហ្នឹងហើយអញ្ចឹងងាយស្រួលក្នុងការកែយើងចង់កែ PDF យើងចង់កែវាយើងកែមិនគឺយើងទៅយកកម្មវិធី Libre ទៅក្នុង website ហ្នឹងឲ្យ download កម្មវិធី LibreOffice ហ្នឹងមកហ្នឹងហើយតោះឥឡូវយើងទៅចូលក្នុង download ហ្នឹងមកបាទ download ហ្នឹងមកគឺ down តោះមកយើងយកពាក្យ down LibreOffice បាទ LibreOffice បាទអញ្ចឹងយើងមកកន្លែងនេះគឺវានៅក្នុងយើងអាចមាននៅក្នុង Windows យើងប្រភេទអីគេអូ Mac អញ្ចឹងហើយយើងមើលមកមានផ្ទាំងវាមាន LibreOffice 7.2.1 អញ្ចឹងទៅបាទអញ្ចឹងវាអាស្រ័យទៅលើ system បាទ operating system ហ្នឹងអាចជា Linux 64 bit deep ឬក៏ RPM Mac OS 64 bit Windows 32 bit Windows 64 bit យើងយកមួយណាអញ្ចឹងបើយើងត្រូវជាមួយ64យើងចុច download ណាយើងចុច download មក download បាទពេល download យើងចុចកន្លែងនេះមកយើងយកបានហើយនេះឃើញទេ
downបាទ down វាចាប់ដើម down បាទពេល down ចប់វានៅកន្លែងណាបាទពេល down ចប់វានៅកន្លែងណាបាទគឺវានៅកន្លែងនេះគឺនេះLibras អញ្ចឹងនេះរូបរាងវាអញ្ចឹងបាទ Libras បាទនេះរូបរាងនេះឃើញទេរូបរាងវាអញ្ចឹងគេហើយយើង double click វាមក double click អូខេហើយបាទអានេះខ្ញុំមិនប្រាប់ច្រើនទៀតដោយសារការ set up យើងក៏ចុច nick អូខេទៅបានហើយ install ចុច nick install មកវាដើរយើងក៏ចុច nick នេះហើយមកដើររហូតដល់បានទៅជាទម្រង់បែបចេះហើយបាទទម្រង់បែបចេះយល់ទេអញ្ចឹងយើងអាចបើកមកបើក PDF មួយមកបើកវាមកបើក PDF មួយមកបាទបើក PDF នេះឥឡូវខ្ញុំបើកនេះមួយនេះបើកវាមកបាទបើកអញ្ចឹងយើងធ្វើធំតិចមកនេះចុចឡើងនេះឃើញទេ zoom វាធំតិចហ្នឹងឥឡូវយើងចង់កែបញ្ជីឈ្មោះសិស្សដែលយើងបានធ្វើ PDF ហើយអញ្ចឹងយើងចុចលើវា2ដងមកចុចលើវា2ដងមកបាទបាទឃើញទេឈ្មោះខុសតតសវណ្ណនេះភ្លេចអីគេជាងដោយសារវាអត់ស្គាល់ font មួយហ្នឹងបើវាដាច់ណាហ្នឹងហើយឃើញទេបាទឃើញទេបាទចប់ឃើញទេហើយធឿននេះចុចលើវាគឺវាដើរហ្មងចុចវាអាច edit បានមកឃើញទេឥឡូវម្ដងទៀតមកលើខ្ញុំដាក់ធំតិចទៀតដើម្បីស្រួលមើលឥឡូវមកថាខ្ញុំកែ sit នេះងុំ speed ចឹងងុំ speed ខ្ញុំក៏ចុចលើវាមកនេះឃើញចុចលើវាមកវាឃើញមានយើងអាចបរិបរួមបានទៀតនេះឃើញយើងអាចបរិបរួមចឹងបានចឹងទៀតឃើញទេស្រួលអត់ចឹងកែមកដាក់ថាអីគេយ៉ាបាទហើយត្រឡប់មកវិញបាទកែមករួមអាចមូទីតាំងអាចមូ object នឹងទៀតបាទដាក់ងុំចឹងឃើញទេកែបានចប់ខេងបាទខេមបាទឈ្មោះនឹងខុសយើងកែទៀតមកនេះខេមអញ្ចឹងកែមកកែខេមមកខេមឃើញទេកែបានអូខេបាទតោះអូខេឥឡូវយើងទៅមើល Office ហ្នឹងមានអីខ្លះបាទយើងមាន draw យើងអាចគូសបាទយើងអាចគូសបន្ទាត់យើងអាចគូសវងមូលបាទគូសវងមូលយើងអាចគូស4ជ្រុងមួយហ្នឹងនេះអាចវងមូលអញ្ចឹងទៅហើយយើងអាចបង្កើត new ថ្មីមក new មកនេះឃើញទេបាត់តិចឃើញបាត់សាច់ជ្រូកខ្លួនឯងបន្ថែមអាហ្នឹងតែយើងត្រូវសាច់ជ្រូកខ្លួនឯងបន្ថែមយើងចុចមកមើលផ្ទះរបស់វាក្នុងនោះមានច្រើនហើយយើងអាចនេះគឺជា new text នេះយើងអាចសរសេរជាអត្ថបទដូចជា Word ដែរនេះឃើញទេយើងអាចសរសេរជា Word ជាអីបានដូចគ្នាឃើញទេមានយល់រួមអានេះលក្ខណៈដូចជា Word ដែរគ្នាយើងអាចប្រើបានឃើញទេអាចធ្វើបានយល់រួមទៅល្អមែនតើល្អមែនតើហ្មងយល់រួមហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេហើយអ្នកនរគ្នាអាចយកទៅស្រាវជ្រាវបន្ថែមបាទនៅក្នុង LibreOffice ហ្នឹងមានច្រើននិងអរគុណច្រើនជួបគ្នានៅคลิปក្រោយទៀត